គូទី4គឺជាគូអន្តរជាតិមិត្តភាពរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 round 1ទឹកទី1 round 1បាទទឹកទី1សម្រាប់ការប្រកួតនៅក្នុងសង្វៀនរបស់យើងបន្តទៀតមេឃសុករាអ្នកប្រដាល់ប្រវត្តិគេនៅស្រុកបារាយខេត្តកំពង់ធំប្រមានអ្នកកំពង់ធំគាំទ្រច្រើននៅក្នុងសង្វៀនរបស់យើងហើយគីងកាត់វ៉សុងនឿនបាទអ្នកប្រដាល់របស់ថៃប្របពិសោធន៍មេឃសុករាតា50ដងទេប្រាលេខសោលេខសោពីរនេះមិនដឹងថាអ្នកណាស៊ីទេមើលទៅប្រមហៀមជាកដូចមុននេះធនសភាអាប៊ីតដឹកនាំការប្រកួតបាទទស្សនាមួយមួយសម្រាប់ការចាប់ផ្ដើមប្រសងសឹកឲ្យភូមិសរាយបានទេប្រថាមិនត្រូវដែរខៀវខ្ពស់ណាបាទ1.79ប៉ែដែរតែ1.8ទេបាទចូល80ហើយបាទនេះមេឃសុករាមួយមួយប្រចង់ក្រោយជាផ្ដួលជនជាតិឡាវសន្លប់ទឹកទី2ប្រមីសរាលើមុនប៉ះជាមួយកេងកាតនេះដូចគ្នាបាទចាញ់បាទឈ្នះកេងកាតឲ្យពិតទូបាទបាទឈ្នះឈ្នះម្នាក់ម្ដងបាទឈ្នះម្នាក់ម្ដងប្រនេះគឺយកឈ្នះចាញ់ហើយធនសភាដាក់ដៃចុះពមៀនម្ដងអាបាទពមៀនហើយដឹងបាច់គុណដឹងពីគ្នាអស់ហើយបាច់គុណបាទវាយឬមិនវាយបើវាយមួយគ្នាពីរដងឈ្នះម្នាក់ម្ដងហើយម្នាក់ម្ដងហើយអានេះមកអូកាឡាយកមិនកើតមកលៀនរៀនរបស់ខារបៅណាអរិយបាទចលោនៅទៅនឹងហើយមួយជើងរបស់ថៃតើអត់ជើងរបស់សុករាកម្ពុជាក្រហមបោះមួយមួយអោបជង្គង់ស្ដាំមីសុករាចាប់កាច់គ្រៀជង្គង់ឆ្វេងរបស់ថៃបាទគីងកាត់ឈ្មោះរបស់គេអរិយសំចលោលើកជើងពលស្ដាំម្ដាយរបស់សុករាកែងស្ដាំសុករាចាប់អបជង្គង់របស់មេសុករាថៃខ្ទាស់ជើងមេសុករាថែមដៃស្ដាំម្ដាយទៀតជង្គង់ស្ដាំមេសុករាមួយទៀតបន្តទៀតចាប់អោបំបីចេញពីធុនសភាបាទធុនសភាអាកាសបំបីហើយហើយកបៃបន្តចូលទៀតបាទមួយមួយបាក់គ្រៀមពីរដងកន្លងទៅក៏ដោយប៉ុន្តែអូយបាទបដូរកៃមេសុករាមួយនេះល្អណាស់បាទតែអត់ត្រូវបាទត្រូវនិយាយតែបែកប្រហិតហើយមិននេះចូលទៀតសុំស្ទីបន្តទៀតអញ្ញាក្រាដាក់ដៃចុះសុំចលោជើងស្ដាំរបស់មេសុករាប្រយ៉ាងណាបងប្អូនដែលកំពុងទស្សនានៅតាមកញ្ចក់ទូរទស្សន៍ប្រហែលជាមានអារម្មណ៍យ៉ាងម៉េចយ៉ាងម៉ាអានេះគឺមើលខ្លួនឯងទៅបាទតរទៀតចប់ទឹកទី1ចប់ទឹកទី1បាទរូបភាពត្រឡប់មកវិញអរគុណភេសជ្ជៈបើកម្លាំងខារ៉ាបាវឱកាសឆ្នាំថ្មីចាប់ពីពេលនេះតទៅកោះកវលកំពង់ខារ៉ាបាវកំភ្លេចមើលបាទទឹកប្រាក់កានឡើងដល់100លានរៀល60រង្វាន់ម៉ូតូ60គ្រឿងទូរស័ព្ទដៃ iPhone A ក៏60រង្វាន់នៅក្នុងក្រវិលកំពង់ខារ៉ាបាវដែលមានអសរខ្មែរជាសម្គាល់បាទបាទបាទឡើយតែសេនេកជនទឹកទី2បានឈានចូលមកដល់ហើយសម្រាប់គូមិត្តភាពអន្តរជាតិទី2ទឹកទី2 round 2ទឹកទី2 round 2ជំនួបជាលើកទី3ប៉ុន្តែនៅសង្វៀនបាយ័នគឺជាលើកទី1របស់គេសង្វៀនការ៉ាបាវពិសេសគឺសង្វៀនការ៉ាបាវនេះបាទស្គាល់ពីទឹកដៃគ្នាទៅវិញទៅមកហើយហើយក៏ធ្លាប់ឈ្នះគ្នាចាញ់ម្នាក់ម្ដងដែរ
សុករាចាញ់ច្រឡប់ដល់ពេលឈ្នះវិញគឺឈ្នះតែបន្ទុកទេបាទហើយក៏បានខ្សែក្បាត់មួយដែរសុករានេះតុនសភាបាទជាអ្នកកាត់ក្តីនៅក្នុងគូមិត្តភាពអន្តរជាតិទី2នេះនាំមកជូនដោយខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យសប្តាហ៍ក្រោយពីគូដែលនៅសងវៀនខារ៉ាបាវចាន់ស៊ីណាជាមួយនឹងវងណយបាទសហការគ្នាមកប្រកួតបាទដកស្រង់មកចៃកទេសនៅក្នុងសងវៀនខារ៉ាបាវសប្តាហ៍ក្រោយថ្ងៃអាទិត្យផ្សាយបន្តពីម៉ោង6រហូតដល់ម៉ោង8យប់តទៅបាទលើទស្សនាការប្រកួតតែម្ដងទាត់ក្រោយពីសុខរាកេងកាតនេះ 1.79 ម៉ាត់ដៃស្ដាំរបស់សុខរាឡនណាទាត់ឆ្វេងចាក់ជើងជាប់ទាត់ជើងក្រោមមួយម៉ាត់កែងស្ដាំមួយកែងឆ្វេងរបស់សុខរាអូយបាទកែងនេះក៏កែងអាកែងផ្ដាច់ព្រលឹងណាអាកេងកាតនេះខ្វះតែម្លេងទៀត 1.8 ហើយបាទពួរមែនតើបាទម៉ាត់ក្បាលពួររបស់សុខរាមួយមួយទាត់ក្រោមរបស់សុខរាកេងកាតបាទកេងកាតក៏មិនទាន់ជាតែជ្រុលអីដែរគឺស្ទាបសុងមួយមួយដែរបាទព្រោះប្រហែលអត់បានទេទាត់មកជើងស្ដាំមួយម៉ាត់ដៃស្ដាំមួយទៀតរបស់សុខរាចុះគង់ស្ដាំរបស់កេងកាតបាទធ្វើមិនកុំឲ្យផ្លាត់ឆ្លៀតចូលជង្គង់ដូចភូមិស្រាយបាទផ្លាត់ឆ្លៀតចូលជង្គង់របស់វ៉ានិមិត្តមុននេះគឺមិនតិចជាង10ជង្គង់ទេបាទធ្វើមិនបិទចង្គង់ឲ្យជាប់បាទខាងខៃនោះគឺខ្ពស់ពោះមែនតើបាទចឹងតើប្រយ័ត្នប្រយែងទាត់ម៉ាត់ស្ដាំកែឆ្វេងរបស់ភុំស្រាមានសុខរាឡមែនតើចង់ជាប់ភុំស្រាយលូនកែស្ដាំរបស់សុខរាបន្តការប្រកួតទៀតយ៉ារបៀបជូលោកតាចាត់មាននៅកំពង់ចាមហ៎មកចូលចិត្តផ្ដាល់ទៅយន់អាពុកអទេសនាឲ្យមកទៅស្មានេះលោកក្រាដល់ចូលទាត់មកជូលស្ដាំកែងបត់ស្ដាំមួយអូយប្រផិតគុំតាជាបាកេងកាននេះក៏កវាត់សុករាមួយដែរកវាត់ប៊ីនឹងដួលបាមួយមួយបាកេងកានគេមិនសូវជាសម្រុកទេគឺថាចាំតាបាទចាំតាត្រោត្រងបាទត្រងពីសុករាសុករាញាក់ចាំណាស់អាកេងកាតចាំទឹកទី2អាចាំទឹកទី2ហើយទឹកទី3បន្តិចទៀតនេះបាទរូបភាពត្រឡប់មកវិញម្ចាស់ឧបត្ថម្ភរបស់យើងគឺតែបៃតងអ៊ីស៊ីតាន់បាទគម្របអ៊ីស៊ីតាន់យករង្វាន់100លានរៀលម៉ូតូស្កូប PI គឺកើនឡើងដល់50គ្រឿងទូរស័ព្ទដៃ iPhone 8ក៏50គ្រឿងដូចគ្នាអ៊ីស៊ីតាន់ចៃពិតចៃលឿនចៃដល់ផ្ទះរបស់លោកអ្នកអ្នកទឹកចង្ក្រៅគុណនិមន្តគឺជាគូអន្តរជាតិមិត្តភាពកម្ពុជាជាមួយនឹងថៃទឹកទី3 round 3បាទទឹកទី3 round 3សម្រាប់ការប្រកួតនៅក្នុងសង្វៀនរបស់យើងបាទមួយលានរៀលពីខារ៉ាបាវជាអ្នកឧបត្ថម្ភជូនអ្នកណាឈ្នះប៉ុន្តែពីសប្តាហ៍3អ្នកថៃយកបាត់ទៅហើយឥឡូវនេះគូទី4ចាំមើលមេឃសុខរាឬក៏កេងកាសន្ទុះស្នាការប្រគំបន្តទៀតបាទមេឃសុខរាប្រាកណ្ដាប់ដែរជង្គង់ថៃតាមអោបទៅនឹងសងវៀនបំបាយដែរធនសភាដាក់ចូលទៀតតាត់ជើងរបស់ថៃមេឃសុខរាសងជើងឆ្វេងចាប់ដៃសុខរាអោបគ្រៀងជង្គង់របស់
បាទមកគោខៀវថៃចាប់បំបាយចែកទៀតប្រញាយនិយាយថាខៀវក្រហមខៀវក្រហមនឹងស្រួលស្ដាប់ជាងបាទសុខរាបង្គោលក្រហមដាក់ចូលទៀតមួយជើងឆ្វេងរបស់ថៃក្តាប់ដៃរបស់កម្ពុជាក្រហមបាទមានសុខរាអោបចង្គូរបស់ថៃចាប់បំបាយចែកពីធនសភាទៀតអស់មួយនាទីហើយសម្រាប់ទឹកទី3ជាលោស្ទៀបស្ទងគ្រាទៀតមើលឱកាសព្រៀបលើក្រោមមួយជើងឆ្វេងរបស់ថៃអាកោរបូតខ្សែបាទរបូតខ្សែចងងងដៃហើយប្រាំអីនេះជួយមើលផងអ្នកឲ្យទឹកកុំឲ្យខាតពេលវេលាបាទបាទឲ្យតែខាតពេលវេលាបបាក់ដែរណាព្រោះអាពេលអញ្ចឹងគឺអត់ចុចនាទីស្គប់ទេដឹងតែទៅហើយបើថាចងរហូតដល់អស់នាទីគឺចំណេញមកទឹកមុំបាទបាទចំណេញមកទឹកមុំធ្វើឲ្យអ្នកបដាលមានកម្លាំងដែរណាប្រគួតបន្តបាទប្រគួតបន្តវាយបានទៀតដាចូលមួយជើងឆ្វេងរបស់ថៃមានសម្រាប់ដល់ស្ដាំត្រង់ហើយក៏សោយអោបជាប់រុញចេញសម្រាប់លេងមកដៃស្ដាំដួលខ្លួនឯងកែងនេះកែងសាហាវមកឲ្យមកដៃមិននេះប៉ុន្តែវាអត់ត្រូវមួយជើងមេសម្រាប់ស្ដាំមេសម្រាប់ដៃទៀតទីទលាក់សងមានអញ្ញាក៏ដល់តាមជាប់មេសងរីមាន់ទីតាក់បបបពេញកម្លាំងតែម្ដងទៅទៀតមើលឱកាសមួយជើងទុកគ្រៀកស្ដាំទុកគ្រៀកបណ្ដៃទៀតចាប់គ្រៀករុញចេញអត់អីលើបឡើងហើយក៏ជាយាមមើលឱកាសសិនស្ដាំរបស់មេសុខាចាប់អាប់ទៅជាមួយគ្នាមួយដៃស្ដាំមេសុខាកែងរស់របស់សុខាជង្គង់សុខាទៅជាមួយទៀតហាបបាយចេញទៀតអញ្ញាកដាលសាល19មីនាទីអាចាំមើលអ្នកណាមានឱកាសមានប្រៀបជាងបាទមេសុខាចំហនៅតែមាំមួនហើយថៃគេងកាងក៏នៅតែមាំមួនដូចគ្នាស្ដាំមកជើងថៃមេសុខាដល់ស្ដាំបាទមេសុខាក៏មេសុខាអូបាទតាមសាគូអញ្ញាកដាលបីចាប់ទឹកបាត់ហើយបាទទស្សនិកជនបាទរូបភាពបានវើត្រឡប់មកវិញហើយសម្រាប់ការប្រកួតរវាងកីឡាករកម្ពុជាមានសុខរាជាមួយនឹងកេងកាបាទកីឡាករបរិជាណចក្រថៃបាទពិតជាតស៊ូមែនបាទ3ទឹកទៅហើយបាទគឺថាក៏ក្រើកសងវៀនខារបាលក្នុងរាត្រីយប់ថ្ងៃទៅនេះអ្នកទឹកចង្ក្រៅគូអន្តរជាតិទី4ទឹកទី4 round 4បាទគូមិត្តភាពអន្តរជាតិបាទគូទី4តាមលេខរៀងហើយក៏ជាគូទី2មិត្តភាពអន្តរជាតិគូចុងក្រោយដែររវាងមេសុខាជាមួយនឹងកេងកាមិនភ្លេចទេបាទប្រេងកាឡាតាប៉េះបាទលៀបបំបត្តិរលៀបលើងសັດអត់តិចឬខំហើយអាចយកទៅកោចខ្យល់និងបំបត្តិអក្សរឈ្មោះក្បាលបាទឈ្មោះក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សបាទផលិតផលគ្រឿងសម្អាងដែលល្អលំដាប់ថ្នាក់លេខ1នៅប្រទេសថៃត្រូវបានទទួលស្គាល់ដោយក្រសួងសុខាភិបាលធានាថាសម្រស់របស់អ្នកពិតជាស្រស់ស្អាតក្រៅពីបានប្រើប្រាស់ផលិតផលរបស់ Mistin Mistin My Choice My Passion បាទលើទស្សនាការប្រកួតនេះក៏ពងតែក៏ក្រើកមែនទែនហើយរវាងអ្នកប្រដាល់កម្ពុជានិងអ្នកប្រដាល់ថៃបាទ 1.80 បាទកេងកាក់នេះតែមានសុខាតែ 1.70 ទេបាទគឺថាសមរុកកេងកាតាំងពីទឹកទី1ដល់បាទអត់មានថាកពួរទៀបហើយថយទេបាទគឺសងសឹក
បាទគឺកម្ពុជាយើងចាញ់មួយរូបហើយភូមិសរាយត្រឡប់ទឹកមួយបាទមីសុករាកាទុកមិនសុកចិត្តបាទធ្វើម៉េចឲ្យយកឈ្នះគេអង្ការឲ្យបានវិញបាទលទ្ធផលយ៉ាងណាមិនដឹងទេបាទទោះតែចប់5ទឹកបាទហ្នឹងបានដឹងតែលទ្ធផលជាក់ស្ដែងអូយធ្លាក់ដល់លោហើយសប្តាហ៍ក្រោយច័ន្ទស៊ីណាជាមួយវងណយពីរនាក់នេះនឹងសហការគ្នាមកលើសង្វៀនការ៉ាបាវសប្តាហ៍ក្រោយបាទក៏ផ្លិចបងប្អូនពុកម៉ែបងប្អូនចូលរួមទស្សនាលើកទឹកចិត្តអងអ្នកផ្ដាល់ទៅពីរួមរបស់កម្ពុជារឿងបាទម៉ាច់ស្នាមរបស់អូយអមេសុករាល្អណាស់កេងកាត់ក៏ល្អដែរកេងស្នាមរបស់សុករាជកុងឆ្វេងចាប់អោបរុញអត់សង្វៀនជកុងស្នាមបាទកេងកានេះមិនសូវបញ្ចេញទេបញ្ចេញមួយមួយតែធ្ងន់បាទសុករានៅតែដើរចូលនៅតែបោះជំនាញដើរចូលទោះបីតែដឹងដៃគូរបស់គេខ្ពស់ក៏ដោយហើយសំខាន់គឺគេធ្លាប់ជួបគ្នាហើយមកដៃស្នាមល្អណាស់កាច់ពវលមកជុំជកុងស្នាមរបស់កេងកាបាទកេងកាតបាទតរការប្រកួតទៀតបាទ45វិនាទីចុងក្រោយទឹកទី4សុករានៅតែមិនបោះបង់ការសម្រុកទេមកដៃស្ដាំទៀតអត់ចំទេហើយសិនហើយសិនកេងកាហើយសិនមើលសភាពការសិនអាមួយមួយសុករាចូលមកស្ដាំកែស្ដាំទៅជាមួយទៀតចាប់អោបជិតជង្គង់ឆ្វេងជង្គង់ឆ្វេងរបស់កេងកាទោះសុករាជង្គង់ចាត់អប់ជង្គង់ដូចគ្នាចាប់បបៃសិនកាឡានេះសង្ស័យកាឡា5ទឹកហើយមើលទៅកាឡាដល់ទឹកទី5ហើយចិត្តចប់ហើយទឹកទី4តែកម្លាំងរបស់អ្នកទី2ក៏នៅប្រហែលប្រហែលគ្នាដែរចប់ទឹកទី4បាទជើងត្រឡប់មករូបភាពសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិខារ៉ាបាវជាអ្នកឧបត្ថម្ភផ្ដាច់មុខធំជាងគេនៅក្នុងកម្មវិធីនេះសម្ជាឋានអ្នកតាំងលក់ខារ៉ាបាវស្អាតមានស្ដាប់ធ្នាប់របៀបរៀបរយលក់ច្រើននៅក្នុងឱកាសឆ្នាំថ្មី2019នេះក្រុមហ៊ុនចុះទៅឃើញនឹងជូនទឹកថវិកាម្នាក់1លានរៀល1លានរៀលចំនួន5លានទឹកចិញ្ក្រៅគូទី4គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាថៃទឹកទី5ដែលជាទឹកប្រត្រត Final Round បាទ Final Round សម្រាប់ការប្រកួតនៅក្នុងសង្វៀនរបស់យើងទឹកចុងក្រោយជាមួយមីសុករាយក1លានឬក៏កេងកាងរបស់ថៃយកបាលៀនបាទការបាដឹងទៅឲ្យឲ្យអ្នកឈ្នះមិនមែនឲ្យអ្នកចាញ់ទេប៉ារ៉ាបាស្មាអត់បរៀលអូយបាទវាសុករាមកដៃនេះដាច់ខ្លាតែម្ដងសសបាទអាយ៉ាយ៉ាយ៉ាមិនហើយ2បាទ3បាទរត់បលីបលីទីសិនរត់ប្រឡំទីសិនវងដៃនេះធ្ងន់ណាស់6ចូលកន្លែងណាមិនទុកកប៉ាល់នេះបែកទៅចោលបាទកៃនេះគឺថាដាច់ផ្ងាសង្ហើទៅតែម្ដងអូដាក់ដៃមកដៃមួយនេះមានសម្រាប់បើកដូចគេតែឡងមួយស្ដាប់ទៀតទៅប្រយបាទមួយស្ដាប់ទៀតពីងទៅហើយកសបាទអញ្ញាក្រាលមួយសម្រាប់ម្ដងទៀតបាទតាំងស្មារតីបានអត់មេឃសុខរា3បាទពីរដងបានហើយក្រុមខ្លួនឯងបានអត់រាប់ហើយលើកទី2 7រាប់លើកទី2បើសិនជាមានម្ដងទៀតមិនមានឱកាសទេបាទនៅតែស៊ូបានទៀតបាទរកគាត់បន្តអាកេងកាងមានឱកាសឬយ៉ាងម៉េចមានសម្រាប់ស៊ូបានអត់ពួកជើងឆ្វេងចូលក្នុងរបស់សម្រាប់ជង្គង់ទៅជាមួយកែងបងហើយបាទហើយបោកដួលបាទឯងងើបឡើងដើម្បីមានចំហតិចសិនបាទជ័យកម្លាំងតិចសិនទៅប្រាក់មួយហើយក៏ពួកដៃស្ដាប់គុំធៀមអញ្ញាកដាក៏វិដែរបើចប់បាត់ទៅហើយ
ទៅអត់រួចទេអូកាសមិនមានតស៊ូបានទេมันគួរឲ្យជឿបាទมันគួរឲ្យជឿมันអាចតស៊ូបានទេអញ្ញាកដាលបញ្ជាក់ថាបញ្ចប់ការប្រកួតហើយបើទៅទៀតមួយនេះម្ដងបាទបើទៅទៀតវាអាចគ្រោះថ្នាក់ខ្លាំងជាងនេះបាទបាទគ្រោះថ្នាក់មែនទែនបាទនឹកស្មានមែនបាទមួយដៃផ្ទប់ហើយផ្ទប់ទៀតគឺគ្រោះថ្នាក់ថ្ងៃនេះលៀនរៀលមលៀនរៀលបាទយកទៀតបាទទីសប្តាហ៍ឬតែមលៀនរៀលអស់ពូនលៀនរៀលហើយខារបៅបាទជាអ្នកឧបត្ថម្ភអូយបាទកន្លែងនេះមកដៃគឺតាប់បៃទឹកកណ្ដាលសំពងណែម្ដងបាទម្ដងនេះម៉ាំងបាទលទ្ធផលវាទៅយ៉ាងហ្នឹងបាទទៅហើយបាទដាច់ផ្ងាដួលទៅក្រោយមិនបើសិនឲ្យវាចាប់ទឹកទី5អាចលទ្ធផលបទីបន្ទុកបានអាចអាចលទ្ធផលទីបន្ទុកដែរកន្លែងនេះមកដៃទៀតនេះអញ្ញាកណ្ដាលរាប់ម្ដងទៀតអូយបាទមេឃសរាត្រូវមកដៃធ្ងន់ហ្មងហើយទី2ប៉ះសាសារបស់សាប៉ះខ្លាំងដួលដាច់ផ្ងាបាទហើយបាទបកលថាវិការដែរម្ដងទៅអញ្ញាកដាលមិននឹកស្មានបាទយ៉ាងម៉េចទៅហើយតែជ្រែងជ្រុំដល់ណាទៀតបាទអូយបងវិញដល់ហើយទេបាទបាទផ្លាស់ស្រៀតចុងទឹកមេឃសរាបាទប្រដាប់កឹកកឹកលែងចង់ចេញបងកុកខៀវកេងកាងវងសុនឹងឈ្នះកីឡាករបង្កក្រហមដោយលោកអញ្ញាកដាបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី5មិនអស់ចិត្តមេសុរាគេមិនអស់ចិត្តបាទមេសុរាមិនអស់ចិត្តបាទគេនៅតែឆ្ងល់ខ្លួនឯងថាមិនបានមានទៅអញ្ចឹង